ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមករៀនធ្វើសាប៊ូជាមួយនឹងលោកគ្រូខ្ញុំរៀនធ្វើសាប៊ូបោកកៅអៅទឹកកោបនិងលាងចានមូលហេតុដែលខ្ញុំមករៀនធ្វើសាប៊ូជាមួយលោកគ្រូព្រោះខ្ញុំបានតាមដានភ័យលោកគ្រូយូរឆ្នាំហើយហើយក៏ខ្ញុំបានប្រើបទផលរបស់លោកគ្រូឃើញថាល្អប្រើនិងមានគុណភាពល្អដូច្នេះខ្ញុំសម្រេចចិត្តថានឹងមករៀនកោសាប៊ូដើម្បីមានមុខរបរផ្ទាល់ខ្លួននិងតកូនតចៅជាចុងក្រោយខ្ញុំសូមអរគុណពុកម៉ែបងប្អូនសូមជួយគាំទ្រផលិតផលខ្មែរទាំងអស់គ្នាផងណា